ជំរាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកបងប្អូនអ្នកគ្នាពីបញ្ហាទូរស័ព្ទ iPhone អញ្ចឹងមួយរយៈនេះគឺល្បីមែនទែនសម្រាប់ទូរស័ព្ទដែលបងប្អូនយើងគាត់ទិញក្នុងតម្លៃធូរថ្លៃហើយអ្នកលក់ខ្លះគាត់ប្រាប់ថាទូរស័ព្ទជាប្រភេទ bypass SIM Wi-Fi អញ្ចឹងទៅហើយហ្នឹងហើយបងប្អូនអញ្ចឹងបងប្អូនអាចមើលកន្លែងនេះបានទូរស័ព្ទដែលមានពាក្យដូចក្នុងវីដេអូដូចខាងនេះយើងបងប្អូនចោលនេះអានឹងមានន័យថាទូរស័ព្ទនេះវាអាចជាប់ជាមួយនឹងបងរំលោះបងប្អូនបងរំលោះអញ្ចឹងមិនមែន bypass ដាច់ទេបងមិនមែន bypass ទេបើជាប្រភេទ bypass វាអត់ចេញអញ្ចឹងទេបងប្អូនហើយ bypass បងប្អូនអាចបើបងប្អូនអត់ច្បាស់ទេបងប្អូនអាច check iCloud បានបងប្អូនអញ្ចឹងជាធម្មតាពួក iPhone បងប្អូនអាច check iPhone iCloud ជាមួយ serial number អញ្ចឹង serial number បងប្អូនចូលកន្លែងបើកហ្នឹងមកហើយបងប្អូនយក serial number នេះយកមក copy វាមកហើយ check ក្នុងwebsite ជា iCloud អញ្ចឹងទៅសម្រាប់ទូរស័ព្ទbypass មានន័យថាកន្លែង serial number នេះគឺវាដូរមានថាអត់ចេញពីយើងឆែកយក serial number កន្លែងហ្នឹងយកទៅឆែកក្នុង website ឆែក iCloud គឺវាអត់មានទេវាអត់លូតអត់ស្គាល់ឲ្យបងប្អូនហើយទូរស័ព្ទដែលជាប់បងរំលោះគឺយើងយក serial number ហ្នឹងឆែកទៅដឹងថាទូរស័ព្ទមិនជាប់ iCloud ឬក៏អត់ជាប់ហើយបើទូរស័ព្ទbypass យើងហាមតែ reset ទេតែកាលណាយើង reset ទៅអាចនឹងជាប់អត់មានអីដោះមានលេខកូដមាន password ចឹងទៅតែសម្រាប់ទូរស័ព្ទបងរំលោះពេលខ្លះប្រយ័ត្នតែយើងប្រើដល់ថ្ងៃបងខាងទៀតបងឲ្យអានឹងខាងដល់ថ្ងៃបងអញ្ចឹងខាងហាងឬខាងក្រុមហ៊ុនគាត់ចាក់ឡុកយើងប្រើលេងបានហ្នឹងបងតែសម្រាប់ bypass លុះត្រាតែយើងធ្វើការ reset វាទៅខ្លួនឯងបានវាជាប់ឡើងវិញវាអត់មានបញ្ហាទេសម្រាប់យើងប្រើគឺប្រើរហូតលុះត្រាតែយើងធ្វើការបុក program អីចឹងទៅឬ hard reset នេះហៅថា hard reset ហើយទូរស័ព្ទដែលជាប់បងរំលោះតែអត់ដល់ថ្ងៃដែលត្រូវបងតែអត់ឃើញទូរស័ព្ទអត់ឃើញ device នឹងទៅបងទេខាងហាងឬខាងក្រុមហ៊ុនគាត់ lock អញ្ចឹងយើងអាចតាក់ទងទៅគាត់ផ្ទាល់បានតាមពេលដែលគាត់ lock ទៅបើគាត់អត់ lock ទេអត់អីទេហើយហ្នឹងហើយអញ្ចឹងបងប្អូនដែលទិញទូរស័ព្ទក្នុងតម្លៃធូរថ្លៃ iPhone យើងបងប្អូនជួយ check ឲ្យត្រឹមត្រូវប្រយ័ត្នក្រែងលោទូរស័ព្ទជាប់បងរំលោះអ្នកលក់ប្រាប់ថាទូរស័ព្ទbypass SIM អីចឹងទៅ bypass SIM Wi-Fi អញ្ចឹងទៅហ្នឹងហើយសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើន